ដល់បទបញ្ជានៃការហាមឃាត់ប្រកួតបាទហាមពូកែបលើហាមដួលហាមថែហាមវាពីក្រោយហាមវាប្រាប់ការពីបាទពិសេសពិសេសនោះគឺឈប់ត្រូវឈប់ជាបន្តបាទទី1បាទសូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំបាទគឺស្រាសិទ្ធិពិសេសបាទស្រាសិទ្ធិពិសេសគេតំណាងជាតិអរគុណដល់ដែលគូសាកាវធំគឺមានជាដៃជាអគុណដល់ប្រជាប្រកម្លាំងឆែមពៀនអគុណដល់ខោសម្រាប់ប្រពិតអគុណដល់ក្រុមហ៊ុនហូតជាជាការប្រកួតទី1គូទី1បាទគូណបដាលគុណខ្មែរអន្តរជាតិស្រាសេដុំចូលដល់ផ្ទះតាស្ដាំព្រេងស្ដាំសងទៅមកជួយស្ដាំរឿងខេតអាមេបើចែកទេវៃវៃសិរៀងរឿងសព័ន្ធណាស់ទាត់កាត់របស់ពុតតឹងមង្គលខៀវរឿងខេតមង្គលក្រហមដាល់ដងខ្លួនជួយស្តាំរបស់តឹងមឹងជួយរបស់តឹងមឹងទាត់ស្តាំតឹងមឹងដើរចាប់ជើងរុញផ្ដួលអត់ទាត់ទៅណាទេលោកញ៉ាកដាអន្តរគមកដាលោកគ្រូស្រាសៃដុំតែជាកែរំលែងរសជាតិតាមទាត់ស្តាំប្រមាញ់ដើរស្តាំសងរបស់រឿងខេតសងជួយរបស់តឹងមឹងដើរស្តាំរលូតជួយស្តាំរបស់រឿងខេតជួយស្តាំរបស់រឿងខេតមានដងខ្លួនមានផ្ទៃមុខទាត់ស្តាំរបស់បាទមកតែចាក់ជើងរបស់រឿងខេតគាត់ជើងថែមទៀតរបស់រឿងខេតតែមិនអីងើបឡើងលឿនលឿនដើរស្តាំរបស់តឹងម៉ងដើរស្តាំតឹងម៉ងស្តាំតឹងម៉ងវិញតាមតឹងម៉ងតែសងរបស់រឿងខេតមកវិញផងដែរតោខ្លួនចាក់តាមមកជង្គង់របស់តឹងម៉ងដើរជួយស្តាំសងជួយស្តាំមកវិញរបស់រឿងខេតចាក់ជើងសងស្តាំរបស់រឿងខេតគាត់ស្តាំរឿងខេតលោតចាប់ធ្វើអីអបកាទេលោកអញ្ញកដាអន្តរគមស្រែកបុកដាក់ជាបន្តដាក់ដងខ្លួនរបស់រឿងខេតជួយស្ដាំគាត់ស្ដាំរៀងខ្លួនគាត់ស្ដាំរបស់បាទសងរៀងខ្លួនមួយទៅមួយមកបាទបាទជាស្រ័យសម្រាប់ការអធិប្បាយជើងក្រោមរបស់តឹងម៉ងជើងក្រោមតឹងម៉ងចាក់អោបគ្នារឹបកោរងស្ដួលតែអត់ដួលទេលោកអញ្ញកដាញែកមកកណ្ដាលពុតតឹងបងមង្គលខៀវរឿងខេតមង្គលក្រមលោតលោតលោតដល់ជួយតាមស្ដាំទាត់ស្ដាំរបស់តឹងបងទាត់ស្ដាំតឹងបងសងឆ្វេងមកវិញដាក់ដាក់ស្ដាំរបស់រឿងខេតដល់ស្ដាំទាត់ស្ដាំដល់ស្ដាំរបស់រឿងខេតបាទប្រាប់ការពីប្រាប់លោកកញ្ញាកដាសម្រួលបន្តិចឲ្យមង្គលខៀវបាទពុតតឹងបងព្រោះរាងកន្លែងនេះតឹងបងខ្លាំងណាស់បាទតឹងបងឈឺខ្លាំងណាស់ជាស្រ័យគាត់ស្ដាំរៀងខ្លួនដើរស្ដាំតាមទៀតស្ដាំតាមទៀតរបស់រឿងខេតដើរស្ដាំសងអ្វីរបស់តឹងម៉ងស្ដាំរៀងខ្លួនស្ដាំទៅមកតែបាទមួយដៃរបស់រឿងខេតដល់មុនបាទលោកយ៉ាងណារាប់មើលសិនក្នុងទឹកទី1 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 បាទមិនអីទេអាចមកបានគូបានចប់ទឹកទី1បានល្មមបាទសម្រាប់ Pleasant ក៏ទៀតអរសាស្ត្រាឡាក្មេងជាងវ័យជាពិសេសពិសារលេងជាមួយទឹកដងរួចជាកាត់តាមសាស្ត្រាពិសេសគេតំណាងរួចជាអរគុណដល់ដៃគូសាកាវធម្មកម្មវិធីមានវិជ្ជាដៃអីជាអរគុណដល់ឆែមទៀនអរគុណដល់ខំថាប្រពុតអរគុណដល់ហួតជាបាទយ៉ាងម៉េចទៅហើយបាទអធិស្ឋានសម្រាប់បកាអានបាទមកចាក់ឧបត្ថម្ភបាទរាប់ជាលើកទី2បាទក្នុងទឹកទី2បាទបាទលើកទី1ក្នុងទឹកទី2ហើយក៏ពីរលើកសម្រាប់ពីរទឹកនេះដែរបាទមួយទឹកម្ដងហើយបាទសូមលៀងខ្មាញ់ឲ្យបន្តិចបាទចូលគណៈកម្មការពួតជាបន្តទៀតទោះស្ដាំរៀងខ្លួនដល់ស្ដាំ
ដាល់ស្ដាំរឿងខែតរឿងសហេតបដូរក្តាប់ដៃលើក្រោមស្ដាំរឿងខែតស្ដាំតាមទៀតធ្វើស្ដាំធ្វើស្ដាំស្ដាំស្ដាំហើយចង់មកគឺយើងទៅវាចាប់ចាប់អោបតែរឿងខែតគឺវាមិនចង់គេចាប់ដើម្បីវាយស្រួលជាងធ្វើស្ដាំធ្វើស្ដាំចាប់កធ្វើចោលអត់ដល់កើតធ្វើអត់ដល់កើតលើកញ្ញាមកលផលញែកអត់ទៅសູ້មែនតើសម្រាប់បាទតឹងម៉ងធ្វើម្ដងនេះស្ដាំរបស់តឹងម៉ងស្ដាំខ្វែងរបស់រុខខែស្ដាំរបស់រុខខែខ្វែងចាប់អោបគ្នាទុកបាទគោះបាទគោះគុំជារបស់តឹងម៉ងតាមលោតចូលដល់ស្ដាំកាត់ខ្វែងស្ដាំសងអោបគ្នារឹបកទុករបស់រឿងខែតបាទចែកទេនឹងការប្រាំដាក់ដៃគឺដូចបាទរឿងរង្វាន់បេះដាក់តែម្ដងសម្រាប់រឿងខែតដាក់ដងខ្លួនដាក់ដងខ្លួនដាក់ដងខ្លួនទាត់ស្ដាំជិតកែងនេះរបស់បាទតឹងម៉ងតែអត់ត្រូវទេទាត់ស្ដាំទាត់ស្ដាំតែដាក់ស្ដាំដាក់ស្ដាំខែខ្វែងស្ដាំរបស់លោកខែស្ដាំលោកខែចាប់កទុកបកដៃបកអត់ត្រូវលោកអាញាកដាលញែកបន្តទៀតបាទលោកអាញាកដាលដៃដាក់ជាបន្តដាល់ដងខ្លួនដាល់លើដាល់ឆ្វេងឆ្វេងស្ដាំរបស់រឿងខែតដាល់សងឆ្វេងរបស់បាទស្ដាំណែចាប់កជាប់ខ្វាយពីក្រោមខាងលើរបស់បាទពុតចឹងមកសងដូចគ្នាមេដាល់ស្ដាំដាក់សងមកវិញស្ដាំមកមួយទៀតអោមេកំពុងតែលុះញ៉ាកណ្ដាលតាមមកទៅបាំងជើងជាប់តាមតម្លឹកដាល់ស្ដាំដងខ្លួនដាល់ស្ដាំផ្ទៃមុខរឿងខែតឆ្វេងតាមស្ដាំរុញរុញអាប់ជ្រុកជង្គង់បាន2ជង្គង់របស់បាទតាំងម៉ងទាត់ស្ដាំរបស់រឿងខែតទាត់ស្ដាំសងស្ដាំថែមទៀតរបស់តាំងម៉ងស្ដាំថែមទៀតរបស់តាំងម៉ងស្ដាំតាំងម៉ងតាមស្ដាំរបស់រឿងខែតជង្គង់រឿងខែតចប់ទឹកទី2បាទពីតប៉ាមិនជិះ hia.kh.com អរគុណដល់ផ្ទះប្រកំឡុងឆេមពៀនបាទឆេមពៀនថោកពលអស្ចារអរគុណដល់ខោតរបស់ពុតពុបបាទរបស់ពុតពុបពេញដល់ជាជាជាលយដល់ណាពុតដល់ហួតជាបាទទស្សនាការប្រកួតជាបន្តទៀតដាក់ដងខ្លួនរបស់រឿងខែតតាមដាល់សងមកវិញស្ដាំដងកៃរបស់បាទតឹងម៉ងចង្គង់តឹងម៉ងចង្គង់រឿងខែតចង្គង់តឹងម៉ងចង្គង់តឹងម៉ងបាទវាស្រ័យឈ្មោះគាត់ដាក់បាទពុតតឹងម៉ងហាគាត់តឹងម៉ងតឹងម៉ងមិនដឹងថាត្រូវយ៉ាងណាមកតាអធិស្ឆ័យមកដាល់ស្ដាំរឿងខែតដាល់ដងខ្លួនរឿងខែតដាល់ស្ដាំរឿងខ្លួនចាប់អោបជាប់រឿងខែតអោបចេះរបស់តឹងម៉ងចង្គង់តឹងម៉ងចង្គង់តឹងម៉ងលោកយ៉ាងណាញែកគាត់ក្រោមដាល់ស្ដាំតឹងម៉ងចាប់ជើងរបស់រឿងខែតលើកឡើងឲ្យតឹងម៉ងដួលគាត់ស្ដាំរឿងខ្លួនដាល់ស្ដាំរឿងខ្លួនដាល់ស្ដាំរឿងខែតលើកទោះមកកំពុងពីក្រោយរបស់តាំងម៉ងតាំងម៉ងគាត់ទោះក្រោមដាក់តាមរៀងខ្លួនស្ដាំមកវិញស្ដាំមកទៀតចាប់អោតគប់កំពុងតាំងម៉ងរឹបកទុករបស់រឿងខែតលោកញ៉ាកដាមោសុផុនញែកទៅកដាលបាទលោកគាត់តែដុំទាត់ស្ដាំដាក់ស្ដាំស្ដាំសងរបស់រឿងខែតស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំរបស់រឿងខែតរឹបកទុកកំពុងរបស់រឿងខែតបានមួយទៀតមុននឹងលោកញ៉ាកដាញែកមកកដាលអត់ទាត់ទាត់ប្រងទាត់អត់ទាត់ទេតាដងខ្លួនរបស់រឿងខែតឆ្វេងថែមស្ដាំរឿងខែតស្ដាំសងរបស់តឹងម៉ងអោនក្បាលចូលចាប់ជង្គង់របស់តឹងម៉ងប
ចូលដៃបាំងពីក្រោមរបស់ទាំងមឹងលោកញ៉ាងដាលញែកមកកណ្ដាលដើម្បីងាយស្រួលក្នុងការប្រកួតជាបន្តតាមតាមដៅតាំរបស់លឿងខែតដៅស្ដាំសងរបស់ទាំងមឹងបោកកែងមកទៀតរឹបករបស់រឿងខែតធ្វើអីក៏លែងកើតលោកញ៉ាងដាលញែកដៃដាល់ជាបន្តទៀតអ្នកប្រកួតជាប់ក្រោមរបស់រឿងខែតទៅបាទទាំងមឹងហើយស្ដាំកងទៅវិញស្ដាំវិញស្ដាំស្ដាំតាមទៀតរបស់រឿងខែតវិញស្ដាំតាមកអោនអោនចូលស្វាចូលចាប់បាទផុតត្រក់ជាប់ខ្លាំងត្រូវខ្លះវិញស្ដាំរបស់រឿងខែតបាទលោកខាងឡាញ៉ៃសិនបាទតាមកពុតទៅស៊ូមែនទេតាស្ដាំវិញស្ដាំអោនមុខចុះតាក្រោមឡើងលើស្ដាំតាមទៀតវិញតក់ក្រោមតាក្រោមបាទវិញស្ដាំបាត់ទីជួចាត់មែនទេតាស្ដាំក្រោមឡើងលើទាត់ស្ដាំសងរបស់តាស្ដាំទាត់ស្ដាំសងតាស្ដាំរបស់បាទរឿងខែតតែទាត់របស់តឹងម៉ឹងតាស្ដាំរបស់បាទរឿងខែតទាត់ស្ដាំទាត់របស់តឹងម៉ឹងតាស្ដាំរឿងខែតឆ្វេងស្ដាំរបស់រឿងខែតតែទាត់ចូលចាប់របស់បាទតឹងម៉ឹងបាទដួលទាំង3បាទសូមសរសើរបាទបាទសូមមកជឿស្អីសម្រាប់អត្តាថាអធិប្បាយបាទជួចិត្តពេកបាទនិយាយមិនចង់ទាន់ចប់ទឹកទី3ការចងចាំបានល្អបាទអរគុណដល់ខោតរបស់ពុតបាទបរោះពុតពោពេញដល់ភាពជឿជាក់លោចង្ហាអរគុណដល់ក្រុមពុតជាបាទទៅរកពុតជាបន្តទឹកទី4បាទគូទី1បាទមើលដំបូងមិនថាបាន5ទឹកទេតែពេលនេះមើលទៅវាជក់ចិត្តមែនទែនបាទដល់ស្ដាំរបស់ស្ដាំមងសងស្ដាំរបស់រឿងខែតមួយទៅមួយមកទាត់ស្ដាំរបស់ទាត់ស្ដាំជើងក្រោមទាត់ក្រោមតែដាល់កាត់ចាប់កោចាប់កោជ្រូងអត់ធ្វើអីទេដាល់ស្ដាំរបស់រឿងខែតដាល់អត់ទាន់ដាល់ទេដាល់ដងខ្លួនរបស់រឿងខែតតែដាល់សងរបស់ស្ដាំមងពីលើចុះមកវិញដាល់ស្ដាំរឿងខែតដាល់ស្ដាំពីក្រោមឡើងលើរបស់រឿងខែតដាល់សងរបស់ស្ដាំមងតែអត់ត្រូវដាល់របស់ស្ដាំមងទាត់ស្ដាំតែដូរជាមួយកណ្ដាប់ដៃដាល់ថែមទៀតស្ដាំកែងកែងហ្នឹងបងរឿងខែតទាត់ជាមួយរបស់ស្ដាំមងទាត់របស់ស្ដាំមងទាត់របស់ស្ដាំមងដាល់របស់ស្ដាំរបស់រឿងខែតដាល់សងស្ដាំមងមកវិញទាត់ស្ដាំរបស់ស្ដាំមងទាត់សងស្ដាំរៀងខ្លួនដាល់ស្ដាំរបស់បាទរឿងខែតលោកញ៉ាងកណ្ដាលអត់រាប់ទេបាទរាប់ហើយសុំរាប់ហើយបាទមើលទៅឃើញវាវងវែងវងវែង3 4 5 6 7 8มันអីទេអាចប្រកួតបានទៀតបាទសុំលៀងថ្មីឲ្យបន្តិចសិនអ្នកឲ្យទឹកមង្គលគឺពុតសម្បូរបាទជារៀមស្បងរបស់ពុតតាំងម៉ាំងទាត់ស្ដាំចាប់អាមេដាល់ស្ដាំដាល់ស្ដាំរបស់រឿងខែតអោកកទុករបស់តឹងម៉ឹងជង្គង់របស់រឿងខែតលោកញ៉ាកដាញែកមកកណ្ដាលបាទពុតតឹងម៉ឹងពុតជាស៊ូមែនទេបាទទាត់អត់ទាត់ទេរឿងខែតទាត់ស្ដាំសងស្ដាំទៅមកកណ្ដាប់ដៃស្ដាំរបស់តឹងម៉ឹងស្ដាំសងរៀងខ្លួនកែងរបស់រឿងខែតដាល់ក្រោមឡើងលើរបស់រឿងខែតឆ្វេងរឿងខែតលោកញ៉ាងណាស់បាញ់ឈប់ហើយបាទឃើញថាឃើញថាតឹងម៉ឹងអាចតស៊ូបានតែដោយសារគឺតឹងម៉ឹងដូចជាបាត់បង់ស្មារតីពិតជាស៊ូមែនទែនហើយដូចជាលោកញ៉ាងណាស់ឃើញថាបើឲ្យប្រគួតទៀតខ្លាចខូចបាទខ្លាចខូចគាត់ព្រោះគាត់ចិត្តខ្លាំងហើយចិត្តខ្លាំងហើយអាចកែបានហើយអាចបាទព្យាយាមតទៀតគឺរត់
ល្អមែនតើបានសំខាន់ចិត្តបានប៉ុណ្នេះគឺល្អណាស់បាទជាទំពាំងមួយរូបដែលត្រៀមនឹងស្នងទីក្រាក់ជួងមុខរបស់យើងបានហើយបាទហើយរឿងខែតក៏មិនធម្មតាដែរបាទខ្លាំងក៏ខ្លាំងសឿងក៏សឿងបាទធ្ងន់ក៏ធ្ងន់ច្បាស់ក៏ច្បាស់ពិសេសនោះអាវុធចាំខ្លួនរបស់គាត់គឺដូចបាទបងជួយមួយរបស់គាត់គឺរឿងសុភ័ណ្ឌអញ្ចឹងបងគោលក្រហមបាទរឿងខែតក៏បានជួយជំនះលើកីឡាករបងគោលខៀវបាទពុតតឹងមឹងដល់ពុតតឹងមឹងបាទលោកយ៉ាងណាបញ្ឈប់ក្នុងទឹកទី4បាទសូមសម្រាប់មួយផ្លែសិន